សូមជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះវិលត្រឡប់ជួបខ្ញុំបាទសាជាថ្មីនៅ vlog មកកាន់ទីតាំងភ្នំខៀវខេត្តបៃលិនដែលជាទីតាំងតំបន់ធម្មជាតិមួយហើយក៏ជាទីតាំងទឹកជ្រោះអញ្ចឹងណាថ្ងៃនេះមកមានកូនសិស្សមកចូលរួមដែរហើយចង់ដឹងថាទីតាំងយ៉ាងម៉េចទៅមកតោះបងប្អូនអរគ្នាអញ្ជើញទស្សនាខាងក្រោយរបស់ខ្ញុំហើយនឹងខាងមុខខ្ញុំនឹងថតដាក់នៅក្នុងវីដេអូហ្នឹងដើម្បីបងប្អូនអរគ្នាបានឃើញទស្សនាទាំងអស់គ្នាអូខេ let's go គឺជាទីតាំងកន្លែងទឹកធ្លាក់តែពេញនិយមសម្រាប់ការធ្វើដំណើរចុះនៅហ្នឹងណាហើយកន្លែងអង្គុយដែលយើងអាចអង្គុយមកហូបអីបានកាលមកពីមុនគឺមិនសូវជាល្អស្អាតបានទេតែលើកនេះមកស្អាតជាងមុនទៅហ្នឹងចឹងហើយយើងនឹងចុះទៅមើលតាមទីតាំងជាក់ស្ដែង